បាទខ្ញុំបានសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅប៉ុតមីននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរមអាងបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអធិបទប៉ុតមីនមួយទៀតមកជូនហើយបានតែមានចំណងជើងថាកណ្ដៅកណ្ដៅយុវជន3នាក់ត្រូវបានកម្លាំងសមត្ថកិច្ចចាប់ខ្លួនពីបបញុះញង់បង្កឲ្យមានភាពវឹកពពោធ្ងន់ធ្ងរដល់សន្តិសុខសង្គម យុវជនដែលអាងក្លួនថាជាអ្នកការពីបារិធានចំនួន3នាក់បានត្រូវបានកម្លាំងសមត្ថកិច្ចរាជធានីភ្នំពេញចាប់ឃាត់ខ្លួនពីបទញុះញង់បង្កឱ្យមានភាពវឹកវរទាំងងងដល់សន្តិសុខសង្គម។បានដោយយោងតាមការបង្ហោះវីដេអូរបស់ពួកគេនៅលើ Facebook ដែលមានឈ្មោះថា Mother Nature Cambodia ។បាននេះបយោងតាមមន្ត្រីស្លាដមងរាជធានីភ្នំពេញប្រាប់ បណ្ដាញសាព័ត៌មាន Fresh News បាទហើយយុវជនទាំង3នាក់នេះដែលបានខវត្តខ្លួនរួមមានលោកថនរដ្ឋាកញ្ញាឡុងកុនធាកញ្ញាភូនកែវរស្មីបាទមកការចាប់ខ្លួនទាំង3នាក់នេះធ្វើឡើងនៅក្នុងថ្ងៃតែមួយបាទគឺនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2020បើក្រមសកម្មភាពផ្សេងផ្សេងគ្នា យុវជនថងរដ្ឋាបាទត្រូវបានចាប់នៅក្នុងផ្ទះជួលបាទក្នុងខណ្ឌពោធិសែនជ័យបាទក្រុមហេតផលបង្កកាតបន្តព្វផ្សាយពោដមាននិងធ្វើវីដេអូផ្សាយបាទដោយមិនមានស្ប័ណ្ណអនុញ្ញាតបាទ បពុក្រេទាំង៣អ្នកធ្វើសកម្មភាពបង្ខាញពីការគ្រប់គ្រងនិងស្រឡាញ់បរិស្ថានមកប៉ុន្តែកង្វើរបស់ពួកគេមានចេតនាបង្កភាពភាន់ច្រឡំដល់មហាជននិងមានចេតនាបង្កភាពបកប្រែដល់សង្គមនេះបើយោងតាមការបើយោងតាមមន្ត្រីក្រុងបានថ្លែងបញ្ជាក់យ៉ាងដូចនេះប្រាប់អង្គភាពសັບព័ត៌មានប្រេសញូបាទ មកក្រឹមត្រឹមថ្ងៃបាទสมទោក្រឹមត្រឹមយកថ្ងៃទី4ខែកញ្ញានេះយុវជនទាំង3នាក់បានសាកសួរចប់ហើយនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងត្រៀមបញ្ជូនទៅកាន់ស្លាដំងរាជធានីភ្នំពេញដើម្បីបន្តសាកសួរនៅព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2020បាទ បាទអរគុណចំពោះការតាមដានទេសនារបស់ព្រះម្ចាស់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច Like Share មកចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា